តោះសួស្តីបងប្អូនជាទីស្រឡាញ់ថ្ងៃនេះខ្ញុំបានមកបាញ់ថ្នាំទៀតហើយបងប្អូនទេសភាពជាពីស្អាតកប់ហ្មងបងប្អូននេះស្រែខ្ញុំនៅជាប់ផ្លូវជាង6ហិកតាបាញ់ដ្រូនតែ3ដ្រូនដាក់ថ្នាំម្ចាស់អញ្ចឹងនេះអ្នកជាងបាញ់កំពុងតែលាយថ្នាំដាក់ហើយទេសភាពស្អាតខ្យល់លហិលហិត្រជាក់ស្រួលបងប្អូនអើយតើរៀបចំចេញសួស្តីបងប្អូននេះខ្ញុំម្ចាស់រូបតែមករៀនធ្វើ YouTube ឯងបងប្អូនចាំជួយ Subscribe Channel YouTube ខ្ញុំម្នាក់មួយផងហើយក៏អរគុណទុកមុនសម្រាប់បងប្អូនដែលចូលចិត្តអាណិតស្រឡាញ់ចូលមើលវីដេអូខ្ញុំទាំងអស់ណាទំបានប្រហែលជា3វីដេអូតែមករៀនធ្វើលេងលេង Channel នេះខ្ញុំថតសកម្មភាពស្រែចម្ការដែលមកបាញ់ថ្នាំបាញ់អីឲ្យបងប្អូនមើលអ្នកដ្រូនមាន2បងប្អូនមានតែមួយណាអានេះមួយទៀតលឿនអានេះប៉ុណ្ណាមិញដែរឯងមកពីហើយបានមកនេះអត់ទៅ2ទៅមួយទៀតហ៎បងប្អូននិយាយពីថាអត់តោះកលេចមកខាងនេះមានអ្នកបងប្អូនយើងនៅក្បែរហ្នឹងដាក់ត្រីដាក់អីចឹងទៅហេមួយយ៉ាងដែរដាក់យកត្រីចវាទៅចវាច្រើនបងប្អូនមកខ្ញុំស៊ូមឲ្យមើលឃើញទេទៅមកដាក់តែចូលឡើងព្រាតវាទឹកថ្មីទៅឡើងមកសម្រាប់ដើមឈើត្រូវភ្លៀងគលាស់ត្រួយមកស្អាតហ្នឹងហើយបងប្អូននៅស្រែអត់មានអីទេមានប៉ុណ្្នឹងឯងអញ្ចឹងជាចុងក្រោយអរគុណសម្រាប់បងប្អូនទាំងអស់ដែលមើលវីដេអូនេះអរគុណជម្រាបលា។